យើងទៅតុលាការឡាអេថ្មីថ្មីនេះនេះអញ្ចឹងសួរថាយើងទៅតុលាការឡាអេនោះដើម្បីអីយើងទៅតុលាការឡាអេនេះនៅគឺដោយផ្អែកលើសិទ្ធិរបស់យើងដែលចែងនៅក្នុងលក្ខន្តិកៈជាមូលដ្ឋាននៃតុលាការឡាអេដែលជាពិសេសគឺមាត្រា60នេះអញ្ចឹងក្មួយៗអាដាមអស់លោកអាចមើលលក្ខន្តិកៈតុលាការឡាអេមាត្រា60គេចែងច្បាស់ណាស់គេចែងថាម៉េចគេចែងថាការដីការបស់តុលាការឡាអេគឺជាដីកាសម្រាប់ចុងក្រោយបិទផ្លូវតវ៉ាតែតុលាការសម្រាប់នេះគឺគេ final and without appeal ណាអត់តវ៉ាទេប៉ុន្តែភាគីដែលជាគូទំនាស់ហ្នឹងអាចប្តឹងសុំឲ្យអាចសុំឲ្យតុលាការធ្វើការបកស្រាយបាននៅអំពីខ្លឹមសារនៃដីកាអញ្ចឹងគឺមានន័យថាការបកស្រាយដីកាគឺជាសិទ្ធិរបស់ភាគីហើយការបកស្រាយនេះមិនប៉ះពាល់អ្វីទាល់តែសោះទៅលើដែលហៅថាភាពជាធរមាននៃដីកាអញ្ចឹងដីកាឆ្នាំ62នេះថាម៉េចគឺនៅតែថាអញ្ចឹងរហូតការបកស្រាយយ៉ាងម៉េចក៏ដោយអត់មានប៉ះពាល់ទៅដល់ដែលនិច្ចចានុកូលភាពទៅដល់កម្លាំងច្បាប់នៃដែលសេចក្តីនៃដីកាឆ្នាំ1962នេះទេបាទនេះជាសារៈសំខាន់ព្រោះអ្នកខ្លះបកស្រាយទៅយើងយើងទៅប្តឹងទៅលោកគេថាមិនមិនបាទដីកាហ្នឹងលែងបានការថាអត់ទេនេះអាហ្នឹងគឺគ្មានផលប៉ះពាល់ដល់និច្ចចានុកូលភាពឬដល់កម្លាំងច្បាប់របស់ដីកានេះទេបាទអញ្ចឹងការបកស្រាយដីកាលើចំណុចណាដែលភាគីយល់ថាមិនទាន់ច្បាស់លាស់គឺអាចសុំឲ្យតុលាការបកស្រាយបានដោយអត់មានប៉ះពាល់ដល់កម្លាំងច្បាប់ឬនិច្ចចានុកូលភាពនៃដីកានោះទេអញ្ចឹងដីការបស់យើងវានៅតែជាដីការហូតនៅអត់មានអីប៉ះពាល់ទេបាទនេះជាចំណុចសំខាន់ណាស់បាទមាត្រា60នេះគេចែងអញ្ចឹងបាទអញ្ចឹងយើងស្នើអីយើងស្នើបកស្រាយអីចំណុចធំដែលយើងសុំឲ្យតុលាការបកស្រាយគឺពាក្យដែលការផ្អែកមកលើផែនទីដែលយើងបានរៀបរាប់មិញនេះគឺផែនទីរបស់កម្ពុជាដែលដាក់ទៅហើយគេដាក់ឈ្មោះថា Annex 1ហ្នឹងឧបសម្ព័ន្ធទី1ហ្នឹងផែនទីឧបសម្ព័ន្ធទី1ដែលហៅថា Annex 1ហ្នឹងនេះគឺតុលាការសម្រេចថាហ្នឹងវាជាផែនទីដែលប្រើប្រាស់ដែលហៅ binding នេះត្រូវតែគោរពតាមអញ្ចឹងតាមរយៈផែនទីហ្នឹងដីរីប្រាសាទនិងដីនៅម្ដុំប្រាសាទដែលគេហៅថា vicinity ហ្នឹងវាជារបស់កម្ពុជាអញ្ចឹងយើងសូមឲ្យគេបញ្ជាក់ចំណុចហ្នឹងឯងយើងសូមឲ្យគេបញ្ជាក់ចំណុចហ្នឹងមានចំណុចមួយទៀតថែកាលមុនឆ្នាំ62នឹងមុនចេញដីកានឹងតិចហ្នឹងគឺគណៈបព្វភូកម្ពុជាបានស្នើឲ្យតុលាការបញ្ជាក់ដែរអំពីព្រំដែនអញ្ចឹងតុលាការអត់បញ្ជាក់អញ្ចឹងមានន័យថាតុលាការគេអត់និយាយពីរឿងខ្សែព្រំដែនទេគេនិយាយតែពីរឿងដែលប្រាសាទហ្នឹងបោះនរណាបោះខ្មែរឬបោះថៃប៉ុន្តែតាមពិតវាអត់ដូចគ្នាទេនៅពេលនោះគណៈបព្វភូកម្ពុជាបានស្នើបន្ថែមនៅឲ្យតុលាការនិយាយពីរឿងខ្សែព្រំដែនហ្នឹងប៉ុន្តែតុលាការគេថាគេអត់និយាយបានហេតុម៉េចអត់និយាយបានដោយគេផ្អែកទៅលើលក្ខន្តិកៈរបស់តុលាការលក្ខន្តិកៈតុលាការគឺថាចៅក្រមឬតុលាការអាចចាត់សេចក្តីបានតែទៅលើចំណុចណាដែលអ្នកប្តឹងហ្នឹងស្នើសុំណាអញ្ចឹងចំណុចណាដែលអ្នកប្តឹងមិនស្នើសុំគឺតុលាការអត់មានសិទ្ធិនិយាយទេអញ្ចឹងហើយពេលដែលយើងស្នើសុំយើងបានស្នើសុំតុលាការឲ្យនិយាយតែអំពីដែលថាតើប្រាសាទហ្នឹងបោះណានៅបោះកម្ពុជាឬបោះថៃអញ្ចឹងហើយយើងអត់បានស្នើសុំឲ្យគេនិយាយពីខ្សែព្រំដែនអញ្ចឹងថ្មីត្បិតតែក្នុងដីកាបញ្ជាក់ច្បាស់ថាគេប្រើប្រាស់ផែនទីហ្នឹងអញ្ចឹងខ្សែព្រំដែនហ្នឹងវាបានការហើយប៉ុន្តែគេនៅពេលនោះគេអត់ទទួលសំណើរបស់គណៈបព្វភូកម្ពុជាចេញដីកាអំពីរឿងព្រំដែនដោយសារយើងពាក្យបណ្ដឹងរបស់យើង មិនបានស្នើសុំឲ្យគេនិយាយហ្នឹងអញ្ចឹងផ្អែកលើលក្ខន្តិកៈផ្អែកលើក្រឹតក្រមផ្ទៃក្នុងរបស់គេនីតិវិធីផ្ទៃក្នុងរបស់គេគេមិនអាចនិយាយបានតែប៉ុណ្្នឹងទេមិនគេនិយាយថាតុលាការមិនបាននិយាយមិននិយាយពីខ្សែព្រំដែនគេអត់បាននិយាយចឹងពីព្រោះកាត់សេចក្តីថាប្រាសាទហ្នឹងជារបស់ខ្មែរឬរបស់ថៃគឺត្រូវតែពិនិត្យខ្សែព្រំដែនត្រូវតែពិនិត្យផែនទីត្រូវតែពិនិត្យខ្សែព្រំដែនដោយដែលខ្ញុំបានបញ្ជាក់មិញចឹងគេបានបោះរកគោល3ដងនៅនិយាយថាដោយទទួលស្គាល់ផែនទីហ្នឹងទើបគេនិយាយថាប្រាសាទព្រះវិហារជាប្រាសាទរបស់កម្ពុជាដែលនេះជាចំណុចសំខាន់ណាបាទចំណុចសំខាន់ណាស់ដែលយើងចង់បញ្ជាក់អញ្ចឹងយើងស្នើឲ្យគេបកស្រាយនេះដោយយើងផ្អែកលើលក្ខន្តិកៈរបស់តុលាការហើយកាលពីដំណើរការជុំវិញឆ្នាំ62ហ្នឹងនៅតុលាការគេមិននិយាយពីរឿងព្រំដែនក៏គេផ្អែកទៅលើនីតិវិធីផ្ទៃក្នុងរបស់គេក្រឹតក្រមផ្ទៃក្នុងរបស់គេដែលតុលាការមានសិទ្ធិនិយាយតែពីអ្វីដែលអ្នកប្តឹងនឹងស្នើសុំឲ្យនិយាយអញ្ចឹងពេលនោះហើយពេលនេះអត់ដូចគ្នាទេនៅពេលនោះយើងស្នើឲ្យគេនិយាយបញ្ចូលទៅក្នុងដីកាពីរឿងខ្សែព្រំដែនឥឡូវនេះគឺយើងអត់ស្នើជុំទេណាគឺយើងផ្អែកលើលក្ខន្តិកៈយើងស្នើសុំឲ្យតុលាការបកស្រាយពាក្យថា the temple and its vicinity នេះបើចឹងស្របតាមពាក្យហ្នឹងណាគឺมันអាចនិយាយពីរឿង4.6គីឡូម៉ែត្រការ៉េអីទេអញ្ចឹងយើងយើងការដែលយើងស្នើសុំរឿងធំគឺរឿងការបកស្រាយពាក្យហ្នឹងនេះជាពិសេសគឺពាក្យ the temple and its vicinity ហ្នឹងដែលបានប្រាសាទនិងតំបន់ម្ដុំប្រាសាទនៅក្នុងដែនដីកម្ពុជា។